ปนไตโกนกระมมบ่ายจะเมียนปฏิมุกสเลกสลังเมียนวิญญาณมาลิสอังกุยขนมบรรทกแตงคลวนสำลึงเมื่อกันจอกคืนแต่รูปพีบวิชัยได้กำปงชื่อจับโสมสวากมโมกันเรื่องเพียกจำนองเจิงทาอนุสาวรีย์เชียมเลิบเตียงกำนูเนื้อกร้องปันลือพระอัตตดอตุนพลุนเมียเปรเซียลขนมริกธานีพนมเปงชนะมวยป้อนปรำบุญ160วิชัยกงปุงช่อเลยเจียงมาเชื่อกระโปการโจกู้รูปพีบสอบสายพีบิยนดอทมสมบายในมุกโรงพีบิยนล็อกส์สำเล้งซีเพลรถยนต์เมเซเดสหนึ่งรถเหมาะกองบีบรรลือลางอัดดักเนื้อตามหาวิถีประนิโรดอมรุงปิกโนรถยนต์ปอขมายรลงมวยบานชุบในปีมุกโรงกุลเฮยยูบตี้มันแหนขนงสำเลียบุมแปะอ้าวปักโสดปอซอหนังสำปุดพาม่วงปอสวายบานเชียนเชืองจ่อเมาอย่างตนพลุนเนียงคือจิมาลิสโกนสรีดอกพุ่งกปอได้สำรอระบอเนียงบานทั่วเอาไปใช้พลิกคลวนระหดจุดจกปีใดแถลหมอกใดกระสายพเนกแต่งปีบานประสบขเนียจิริงระหดหักโดยจีปีคบโลกแต่งมูลบานชบเวลขนนขนักโนมาลิสยูยำดอยผีบเอียนขมะให้เอาเลือกจกหายวิชัยได้จีการจับดามในนิสัยสแนคอกวันนะบรรตัวปีกาจูบขเนียดำบงวิชัยมันอาจบ่มพลิดรูปพีบระบมาลิสบานลอยตัวใบจีเกดังทาคลูนกรอนตาจีจิงกุมนูไกรกรอก็ได้จีเรียงรอทั้งไงมาลิสแตงไต่สมยะบากบอเอาชุบเนื้อมุกรงกุลดาวยกเลถาจ้องมือรูปพีบเพียยุนทำไมปนตายกาปิดคือเนียงจองคืนมุกวิชัยเนยขนมชุดนี้วิชัยบานดัดเจ็ดให้มาลิสมอกแบดำใบบังหายปีปัจจัยกเตเลปัวแดเกแตงแต่ถือรอทั้งไงปูเกเตียงปีบานนีคเนียอมปีกระไดสระไมหนึ่งเสกไดสระลังเลือสลปะไดมาลิสแตงแต่ตรอยบานเอาปุกหามขวัดมันอายป่าปอลสำเลงใส่กอกไอระบอเนียงบ้านใครจีตอนทรีดอปีโรขนมเจ็ดระบอวิชัยปนตายก็จีสัญญาในครัวถนักแดกมปุงและคลื่นขนมสระเมาอภิจุนพองใดผู้เกบานสอนยาจูบขเนียในมอดตนเลนี่เปลงเงียกดำใบนิยีขเนียอ้อยบานแวงชงายจริงนี่หนึ่งมอดตนเลจะตุมุกกร้อมปนลือประจันเป็นโบมีแดจังชลุลือประเทตึกปอปรักวิชัยหนึ่งมาลิสบ้านอังกฤษจิตกนีจะเลือกดำบงคือเจ้าจำโนตระเจบ้านบอกหมอกถือไอสอระบอมาลิสเรรัมได้มือตื้อด้วยจิตเตบอับสอขนมสปันระบอวิชัยบ้านเรียบรอปีจีวิตจิขเม่งกำเปรียได้จินเจมจีวิตได้กากูรูปจำนายมาลิสบ้านสารเพบปีพีบไอกะคอในขนมวิเมียนดอสโตสตมระบอเนียงมีอารมณ์ทาคลุนไอโดยจีบักไซขนมตรงเมียได้มีกรุบอย่างเลือสปีสิริพีบขนมกาสรลันวิชัยบันกันไดเนียงอย่างเกาะกระเดาให้สัญญาทาหนึ่งกู้รูปเนียงไอบันสะอาดบ่มพดกโนโลกดำใบเร็กษาตุกจีเรียงระหูดตึกพเนกนิกดีรุมเพอบันสรอกโจกเลตปอลมาลิสให้เนียงบันประกุลกันแสงใดปะชโมเนียงเอาเตเกจีวัตโถบรรจำจัดสนายฮาระบปุเกบันรีกดกดายางชับรหัสเนื้อขนมบรรตุบกุมนัวสมงัดระบวิชัยได้เจียบแต่เชอโต้ยมวยโปเป่งดอยกลิ่นทนำปัวมาลิตายแต่ลุยหมวกตีนี่บนตัวปีเรียนจอบดำไปฟื้นจีแนกรอมหนึ่งเจียหมดแดเอาวิชัยกูรูปเพียบแสงนึกขนงบนตุบนี่ขเมียนวันนะขเมียนฐานะเมียนแต่มนุษย์ปีเนี่ยได้สระลันคณีอย่างเฉลียวเจอหนึ่งสลปะได้ชีจำนงใดวิชัยจับดามกูรูปเพียบทมมวยได้บังหารปีมะลิขนงสำเลียกปมแปกเตบอับซอรอมเลอปปกรอละจูกได้ไกโอเลอแตงกระนัดคือโปเป่งดอยมโนสัญเจตนาหนึ่งกาโกรบจมพุสรีได้เกสระลังมะลิบันสำลึงมือแตงกุมนัวโนดอยได้สระลังกังหนึ่งเมียนอารมณ์ทาคลูนไอเมียนดำไลบ่มพดเนื้อจมโปมุกจิงกุมนัวมันอย่างนี้ตูจียังนาเสกได้สุกมันสถัดเทยู่เลยกานาอุกญาฤทธิ์บันดังปีเรื่องราวลวดแหลกระบอกโกนใส่
នៅក្នុងវិឡាដ៏ស្គឹមស្កៃអុកញ៉ារិតបានស្រែកគុំហុកដាក់ម៉ាលីសដោយគុំហឹងយ៉ាងខ្លាំងខណៈដែលនាងយំអង្វរឪពុកឲ្យយល់ពីស្នេហារបស់នាងគាត់បានប្រាប់នាងថាកិត្តិយសគ្រួសារមិនអាចយកទៅប្ដូរនឹងជាងគំនូតោកយ៉ាម្នាក់នោះបានទេហើយបានបញ្ជាឲ្យអ្នកបម្រើឃុំឃាំងនាងក្នុងបន្ទប់ម៉ាលីសមានអារម្មណ៍ថាបេះដូងនាងត្រូវបានហែកជាចំណែកនៅពេលដឹងថាឪពុកបានសម្រេចចិត្តភ្ជាប់ពាក្យនាងជាមួយលោកចិនដារត់ទៅហើយនាងបានសម្លឹងមើលទៅក្រៅបង្អួតដោយសង្ឃឹមថាវិឆ័យនឹងមិនដឹងរឿងនេះដើម្បីកុំឲ្យគេឈឺចាប់ប៉ុន្តែការពិតដ៏ជូរចត់គឺលោកចិនដាបានរៀបចំផែនការដើម្បីកម្ចាត់វិឆ័យចេញពីជីវិតរបស់ម៉ាលីសរួចជាស្រេចលោកចិនដាបានបញ្ជាឲ្យកូនចៅទៅគំរាមវិឆ័យនៅឯរោងភាពយន្តនៅបានបំផ្លាញផ្ទាំងគំនូរដែលគេកំពុងគូរយ៉ាងសាហាវឃោឃៅវិឆ័យត្រូវបានគេវាយដំយ៉ាងដំណំប៉ុន្តែគេមិនបានតបតឡើយក្រៅតែពីការព្យាយាមការពារកន្សែងដៃរបស់ម៉ាលីសឲ្យបានគង់វង្សសារ៉េតដែលជាមិត្តភក្តិស្មោះត្រង់បានជួយគ្រាវិឆ័យត្រឡប់មកផ្ទះវិញទាំងខ្លួនប្រាណជោគដោយឈាមវិឆ័យអង្គុយក្នុងភាពងងឹតនៃបន្ទប់គំនូរដោយអារម្មណ៍វេវល់និងឈឺចាប់ទាំងកាយទាំងចិត្តគេដឹងច្បាស់ថារបាំងវណ្ណៈគឺពិតជាក្រាក់ណាស់សម្រាប់មនុស្សដូចរូបគេដែលគ្មានអ្វីក្រៅពីជួរគំនូរទោះបីជាមានការឈឺចាប់យ៉ាងណាក៏ដោយក៏ចិត្តរបស់គេនៅតែនឹកដល់ម៉ាលីសនិងបារម្ភពីសុវត្ថិភាពរបស់នាងជាខ្លាំងម៉ាលីសបានរកវិធីផ្ញើសម្បត្តិសម្ងាត់តាមរយៈសារ៉េតដើម្បីណាត់ជួបវិឆ័យជាលើកចុងក្រោយនៃបន្ទប់គំនូរសម្ងាត់មុនថ្ងៃរៀបការនៅយប់នោះមេឃចាប់ផ្ដើមស្រទុំនិងមានភ្លៀងធ្លាក់រលឹមស្រិចហាក់ដូចជាចូលរួមសោកស្ដាយចំពោះវាសនារបស់ពួកគេម៉ាលីសបានរត់ចេញពីផ្ទះទាំងយប់ដោយមិនខ្វល់ពីគ្រោះថ្នាក់ដើម្បីមកជួបមុខវិឆ័យនៅពេលឃើញមុខគ្នាពួកគេបានអូបគ្នាយ៉ាងណែនទាំងទឹកភ្នែកហូរស្រក់គ្មានពាក្យនិយាយម៉ាលីសបានសុំឲ្យវិឆ័យនាំនាងរត់ទៅឲ្យឆ្ងាយពីទីក្រុងភ្នំពេញប៉ុន្តែវិឆ័យបានបដិសេធដោយការឈឺចាប់គេមិនចង់ឲ្យម៉ាលីសទ្រាំមករងទុក្ខវេទនានិងបាត់បង់កិត្តិយសដោយសារតែមនុស្សម្នាក់ដូចជាគេឡើយនៅក្នុងឈុតដ៏សែនកំសត់នេះវិឆ័យបានលុតជង្គង់នៅចំពោះម៉ាលីសហើយសុំឲ្យនាងដើរតាមផ្លូវដែលឪពុកបានរៀបចំឲ្យគេបានប្រាប់នាងថាក្តីស្រឡាញ់របស់គេគឺចង់ឃើញនាងមានក្តីសុខនិងរស់ក្នុងភាពខ្ពង់ខ្ពស់ដែលនាងធ្លាប់មានម៉ាលីសយំសស្រាក់ហើយសួរគេថាតើនាងអាចមានក្តីសុខយ៉ាងដូចម្តេចបើបេះដូងនាងនៅជាប់នឹងគេវិឆ័យបានហុចកន្សែងដៃដែលប្រឡាក់ឈាមរបស់គេឲ្យនាងវិញប៉ុន្តែនាងមិនព្រមទទួលយកឡើយពួកគេបានចំណាយពេលពេញមួយយប់នោះអង្គុយសម្លឹងមើលផ្ទាំងក្រណាត់ទទេសាទដែលដើមឡើយមានបំណងគូររូបអនាគតជាមួយគ្នារាល់វិនាទីដែលកន្លងផុតទៅគឺប្រៀបដូចជាមុខកំបិតដែលអាសាច់ពួកគេទាំងពីរនាក់យ៉ាងយឺតព្រឹកព្រលឹមបានចូលមកដល់ម៉ាលីសត្រូវត្រឡប់ទៅវីឡាវិញទាំងអាឡោះអាល័យនិងបេះដូងដែលស្លាប់បាត់ទៅហើយវិឆ័យបានឈរមើលស្រមោលរបស់នាងបាត់ទៅក្នុងអបនាពេលព្រឹកដោយក្តីអស់សង្ឃឹមជាទីបំផុតចាប់ពីថ្ងៃនោះមកវិឆ័យលែងទៅគូររូបនៅរោងគុនទៀតហើយគេបានសំណុំខ្លួនក្នុងបន្ទប់គំនូរទាំងយប់ទាំងថ្ងៃគេចាប់ដើមផឹកស្រាដើម្បីបំភ្លេចការឈឺចាប់ប៉ុន្តែរូបភាពរបស់ម៉ាលីសកាន់តែច្បាស់នៅក្នុងអារម្មណ៍របស់គេរាល់ពេលដែលគេបិទភ្នែកគេឃើញតែទឹកភ្នែករបស់នាងនិងពាក្យសន្យាដែលពួកគេមិនអាចធ្វើបាន
សុខភាពរបស់វិชัยចាប់ផ្ដើមទ្រុឌទ្រោមយ៉ាងខ្លាំងដោយសារតែការមិនហូបចុកនិងការទុក្ខសោកដែលដុះដាលក្នុងចិត្តថ្ងៃមង្គលការរបស់ម៉ាលីសនិងលោកចិនដាបានមកដល់ដែលជាថ្ងៃដ៏អធិកអធមបំផុតក្នុងទីក្រុងភ្នំពេញឡានផ្កានិងភ្ញៀវកិត្តិយសក្នុងសម្លៀកបំពាក់ឆើតឆាយបានមកជួបជុំគ្នាប៉ុន្តែកូនក្រមុំបែរជាមានផ្ទៃមុខស្លេកស្លាំងគ្មានវិញ្ញាណម៉ាលីសអង្គុយក្នុងបន្ទប់តែងខ្លួនសម្លឹងមើលកញ្ចក់ឃើញតែរូបភាពវិชัยដែលកំពុងឈឺចាប់នាងមានអារម្មណ៍ថាខ្លួនឯងប្រៀបដូចជាតុក្កតាដែលគេកំពុងតុបតែងដើម្បីដាក់ក្នុងទូសម្ដែងទោះបីជាមានគ្រឿងអលង្ការពេជ្រដ៏មានតម្លៃពាក់លើខ្លួនក៏វាមិនអាចបិទបាំងភាពសោកសង្រៀងដែលកំពុងឆេះរោលក្នុងទ្រូងរបស់នាងបានដែរនាងបានលួចលាក់រូបថតទូចមួយរបស់វិชัยទុកក្នុងអាវដើម្បីជាកម្លាំងចិត្តចុងក្រោយក្នុងថ្ងៃដ៏ខ្មៅងងឹតនេះខណៈដែលពិធីមង្គលការកំពុងប្រព្រឹត្តទៅវិชัยបានកើតមានអារម្មណ៍ឆ្កួតលីលាមួយក្លឹងការចង់បង្កើតស្នាដៃចុងក្រោយគេបានលើកផ្ទាំងកណាត់ធំមួយមកដាក់ចំកណ្ដាលបន្ទប់ហើយចាប់ផ្ដើមគូររូបម៉ាលីសក្នុងឈុតកូនក្រមុំប៉ុន្តែលើកនេះគេមិនប្រើថ្នាំពណ៌ធម្មតាឡើយគេមានអារម្មណ៍ថាពណ៌ដែលមានស្រាប់មិនអាចបង្ហាញពីការឈឺចាប់របស់គេបានវិชัยបានយកឡាមមកអាដើមដៃរបស់ខ្លួនឯងឲ្យឈាមហូរស្រាក់ចូលទៅក្នុងកំពុងថ្នាំពណ៌ក្រហមគេបានលាយឈាមរបស់ខ្លួនជាមួយពណ៌ដើម្បីគូររូបបបោមាត់និងភ្នែកដ៏ស្រទន់របស់ម៉ាលីសរាល់ជក់ដៃអូស្ទើគឺមានភ្ជាប់ជាមួយវិញ្ញាណនិងជីវិតរបស់គេដែលកំពុងតែរលត់បន្តិចម្ដងផ្ទៀងគំនូនោះកាន់តែមានភាពរក់រវើកយ៉ាងចម្លែកហាក់ដូចជាម៉ាលីសពិតកំពុងឈរនៅចំពោះមុខគេឈាមរបស់វិชัยបានជ្រាបចូលទៅក្នុងសរសៃអំបោះនៃផ្ទាំងក្រណាត់បង្កើតបានជាពណ៌ក្រហមយ៉ាងដិតដែលមិនធ្លាប់មានពីមុនមកវិชัยគូផងយំផងនឹងស្រែកហៅឈ្មោះម៉ាលីសតិចនៅក្នុងមាត់ដែលស្ងួតហួតហែងគេមានអារម្មណ៍ថានេះគឺជាវិធីតែមួយគត់ដែលគេអាចនៅក្បែរនាងជារៀងរហូតគឺតាមរយៈសិល្បៈដែលចម្រាន់ចេញពីឈាមរបស់គេកម្លាំងរបស់គេកាន់តែខ្សោយទៅប៉ុន្តែគេមិនឈប់ឡើយរហូតដល់រូបភាពនោះបានបញ្ចប់ជាស្ថាពរវាមិនមែនគ្រាន់តែជាគំនូសទេប៉ុន្តែវាគឺជាសក្ខីកម្មនៃស្នេហាដ៏បរិសុទ្ធនិងសោកនាដកម្មនៅពិធីរៀបការម៉ាលីសបានបង្ខំចិត្តក្រាបក្បាលដីតាមប្រពៃណីប៉ុន្តែបេះដូងនាងស្រែកហៅរកតែឈ្មោះវិชัยនាងមានអារម្មណ៍ក្តៅរលរាវក្នុងទ្រូងហាក់ដូចជាដឹងថាមានរឿងអ្វីម្យ៉ាងមិនល្អកើតឡើងចំពោះមនុស្សដែលនាងស្រឡាញ់នៅពេលលោកចិនដាមកចាប់ដៃនាងមានអារម្មណ៍ខ្ពើមរអើមនិងចង់រត់ចេញពីទីនោះជាទីបំផុតនាងបានសម្លឹងមើលទៅលើមេឃដែលកំពុងតែងងឹតស្លុបហើយបន់ស្រន់ឲ្យវិชัยមានសុវត្ថិភាពនិងបំភ្លេចនាងឲ្យបានប៉ុន្តែនៅក្នុងចិត្តនាងដឹងច្បាស់ថាគ្មានអ្នកណាម្នាក់អាចបំភ្លេចស្នេហាដែលបានជ្រាបចូលដល់ឆ្អឹងដួងចិត្តបែបនេះឡើយពិធីជប់លៀងបានបន្តទៅមុខប៉ុន្តែសម្រាប់ម៉ាលីសវាគឺជាការរាប់ថយក្រោយនៃសេរីភាពរបស់នាងយប់ជ្រៅក្នុងបន្ទប់គំនូរសារ៉េតបានរត់មកជួបវិชัยទាំងភ័យស្លន់ស្លោបន្ទាប់ពីឮដំណឹងថាមិត្តសម្លាញ់មិនបានចេញទៅណាឡើយនៅពេលបើកទ្វារចូលគេបានឃើញវិชัยដេកដួលនៅក្បែរផ្ទាំងគំនូរដ៏ធំសម្បើមមួយដែលមានពណ៌ក្រហមឆៅសារ៉េតស្រក់ទឹកភ្នែកនៅពេលឃើញដើមដៃរបស់វិชัยដែលនៅមានឈាមហូរស្រក់តិចនិងឃើញភាពស្រស់ស្អាតដ៏គួរឲ្យខ្លាចនៃគំនូរនោះវិชัยបានខ្សឹបប្រាប់សារ៉េតដោយសំឡេងខ្សោយៗថា
ជួយរក្សាទុកគំនូរនេះឲ្យបានល្អថ្ងៃណាមួយនាងនឹងមកទទួលយកវាសារ៉េតបានព្យាយាមគ្រាវិឆ័យទៅពេទ្យប៉ុន្តែវិឆ័យបានបោះបដ ដោយគ្រាន់តែចង់ដេកស្លាប់នឹងមុខរូបភាពរបស់ម៉ាលីសនេះគឺជាការលះបង់ចុងក្រោយនៃជីវិតអ្នកសិល្បៈម្នាក់ដែលស្លាប់ដើម្បីស្នេហានិងស្នាដៃរបស់ខ្លួននៅយប់ដដែលនោះម៉ាលីសដែលកំពុងស្ថិតក្នុងបន្ទប់សំដំណេកបានសម្រេចចិត្ត